ចំពោះព័ត៌មានចុងក្រោយនេះគឺក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានគម្រោងជួសជុលដោយផ្គុំឡើងវិញនៅបដិមាព្រះពុទ្ធចូលបរិនិព្វានមួយព្រះអង្គនៅលើកំពូលភ្នំព្រះរាជទ្រព្យផ្នែកខាងកើត ក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានគម្រោងជួសជុលដោយផ្គុំឡើងវិញនៅបដិមាព្រះពុទ្ធចូលបរិនិព្វាននិងសាវៈរបស់ព្រះអង្គនៅលើកំពូលភ្នំព្រះរាជទ្រព្យផ្នែកខាងកើតដែលព្រះពុទ្ធបដិមានេះបានទទួលរងការខូចខាតបែកជាបំណែកបំណែកធ្លាក់រាយបាយដោយសារសង្គ្រាមនាពេលកន្លងទៅ តាមលោកឈុនច័ន្ទរោអនុប្រធានការិយាល័យនៅនាយកដ្ឋានគាំពៀនិងអភិរក្សសំណង់បុរាណនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឲ្យដឹងថាព្រះពុទ្ធចូលបរិនិព្វាននេះសាងសង់ដោយថ្មភក់ផ្គុំគ្នានិងមានបល្ល័ង្កធ្វើពីថ្មបាយក្រៀមមានជញ្ជាំងខាងខាងធ្វើពីកំបោរបាយអហើយមានដំបូលប៉ិតប្រក់ក្បឿងតែមិនដឹងថាសាងសង់ពីឆ្នាំណាទេ យោងតាមឯកសារសាលាចារឹកការ465ហ្នឹងបានបញ្ជាក់ថាមានសម្តេចស្ដេចសង់បានសាងសង់ព្រះជន្មពានលើភ្នំបាក់ខែងនិងលើភ្នំព្រះរាជទ្រព្យនេះឯងបានតែបានបញ្ជាក់នៅលើសាលាចារឹកតែប៉ុណ្ណឹងអត់បានបញ្ជាក់ថាក្នុងអង្គរាជអង្គណាដែរទេបាទនៅលើភ្នំនេះគឺមានច្រើន តាក់ទងគេហៅថាអ្នកខ្លះក៏ប្រជាជនមួយចំនួនគាត់ទៅពីដើមមកគាត់ហៅថាភ្នំអត្តរស់បាទឬក៏ភ្នំព្រះរាជទ្រព្យដែលភាគច្រើនគឺភ្នំនៅផ្នែកខាងស្នាមដៃនោះដែលយើងកំពុងតែឈរនេះគឺស្នាមដៃគឺតាក់ទងនឹងចេតិយព្រះរាជទ្រព្យចេតិយស្ដេចនិងមកខាងផ្នែកខាងឆ្វេងខាងទល់មុខខាងនេះគឺគេហៅព្រះវិហារធំគេហៅព្រះវិហារអត្តរស់ ដែលនៅក្នុងព្រះវិហារនឹងហើយនឹងផ្នែកខាងឆ្វេងដៃនេះឯងគឺព្រះពុទ្ធចូលនិព្វាននិងសាវៈរបស់ព្រះអង្គហើយដែលមានសាវៈព្រះអង្គនោះដែល មានរូបរាងនេះនៅសល់19អង្គព្រឹកថ្ងៃទី25ខែមិថុនាឆ្នាំ2021ឯកឧត្តមប្រសវណ្ណរារដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈ និងលោកជំទាវអុកញ៉ាអគ្គមហាបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសិង្ចិនហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានអញ្ជើញទៅពិនិត្យដោយផ្ទាល់ដល់ទីកន្លែងបដិមាព្រះពុទ្ធចូលបរិនិព្វានដើម្បីពិនិត្យលទ្ធភាពជួសជុលឡើងវិញដើម្បីជាតកតាំងប្រវត្តិសាស្ត្រដ៏សំខាន់មួយ ក្រុមការងារបច្ចេកទេសរបស់យុវកថាគំពីអភិរក្សសំណង់យើងបានធ្វើការក្នុងការជួសជុលនឹងគឺយើងរក្សាសិក្សាសម្រងប្លង់មុនពេលជួសជុលនឹងសិក្សាតកតទៅនឹងឯកសារប្រវត្តិទាំងអស់រក្សាទម្រង់ដើមពីដើមមករហូតប៉ុន្តែរាល់ការបច្ចេកទេសខ្លះដែលត្រូវបញ្ចូលថ្មថ្មីនឹងលើកលែងតែក្រុមការងារថារោថ្មចោះលេខអត់មានលេខនឹងក្រុមការងារនឹងបញ្ចូលប៉ុន្តែ ចូលថ្មថ្មីទៅប៉ុន្តែក្នុងការរក្សានឹងគឺរក្សាទម្រង់ចាស់ដដែលឲ្យអភិរក្សបាទបន្ទាប់ពីចាប់ផ្ដើមកំពុងជួសជុលនឹងក្រុមការងារនឹងមកនៅកន្លែងនឹងគឺចាប់ផ្ដើមរុះរើមួយចំនួនដើម្បីបានទីធ្លាក្នុងការរៀបចំថ្មនិងធ្វើកន្លែងការងារនឹងជួសជុលនឹងការឋានតែម្ដង តាមលោកជំទាវអុកញ៉ានាងវិសាខាអគ្គមហាបាសិកាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសិង្ចិនហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានឲ្យដឹងថាគ្រាន់តែដឹងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានគម្រោងជួសជុលបដិមាព្រះពុទ្ធចូលបរិនិព្វាននេះឡើងវិញមានសប្បុរសជនជាច្រើនបានគាំទ្រនិងមានគំនិតចូលរួមតាមរយៈលោកជំទាវ សម្ដេចធ្វើយ៉ាងណាឲ្យព្រះពុទ្ធបដិមាចូលបរិនិព្វាននិងសាវៈរបស់ព្រះអង្គបានលេចចេញជារូបរាងឡើងវិញក្នុងគុលបំណងចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការអភិរក្សសម្បត្តិវប្បធម៌ជាតិឲ្យនៅគង់វង្សយូរអង្វែងទៅមុខទៀត